Oi. ឆ្នាំ3ឆ្នាំជាងសកម្មភាពរបស់ច្រើនហើយអត់មានពេលកាត់តតែ channel face សំដៅ channel YouTube ខ្ញុំខូចទៀតខ្ញុំនៅវាអត់មានដែលថតលេងទៅឥឡូវយើងទៅនេះដៃបន្តិចយើងទៅក៏ចាប់តាមថតលេងវិញយេហ្នឹងហើយខ្ញុំចាប់ផ្ដើមធ្វើ channel YouTube នេះសារជាថ្មីគ្មានគោលបំណងគ្មានចង់បានអីវិញគ្រាន់តែខ្ញុំនៅសក់សក់ខ្ញុំអឺគយមើល YouTube លេងហ្នឹងឃើញ channel ផាន់ពូក្លៀងគាត់ថត vlog មានកប្លែងកប្លែងប្លែកណាស់ហ្នឹងមកចង់ថតវិញហើយគាត់និយាយក្នុង channel គាត់ក៏ត្រឹមស្ដីគាត់ល្អអញ្ចឹងគាត់មានអារម្មណ៍ថាអូខេចង់ថត channel ចង់ថត YouTube វិញចែកក្រោយច្បាច់មួយយកជា every day every time is that ក្រូចច្បាច40-50 នាទីសម្រាប់ជិះមកធ្វើការផងហើយធុញ